ត្រៃបាឡែនឃីវគឺជាសត្វដែលមានទំហំធំជាងគេបំផុតជាមួយទម្ងន់ប្រហែល180តោននិងមានប្រវែងខ្លួនរហូតដល់30ម៉ែត្រឯណោះត្រឹមតែអណ្ដាតរបស់ពួកត្រីនេះអាចមានទម្ងន់ស្មើទៅនឹងសត្វដំរីមួយក្បាលទៅហើយចំណែកឯបេះដូងរបស់វាវិញគឺធ្ងន់ស្មើនឹងរថយន្តមួយគ្រឿងប៉ុន្តែសត្វត្រីបាឡែនឃីវរស់នៅដោយពឹងផ្អែកទៅលើពពួកប្លង់តុងតូចៗដើម្បីធ្វើជាចំណីរបស់ពួកវាប៉ុណ្ណោះសត្វត្រីដ៏ធំក្នុងសមុទ្រនេះគឺស៊ីសត្វតូចៗជាពិសេសពពួកប្លង់តុងដែលមានរូបរាងដូចជាសត្វបង្គាហៅថាក្រៀលត្រីបាឡែនឃីវមួយក្បាលអាចស៊ីសត្វក្រៀលបានចំនួន 36,000 គីឡូក្រាមក្នុងមួយថ្ងៃបាឡែនឃីវអាចហែលក្នុងល្បឿនចន្លោះពី8ទៅ30គីឡូម៉ែត្រក្នុងមួយម៉ោងពួកវាភាគច្រើនតែងតែស្វែងរកចំណីរបស់ខ្លួនតាមរយៈការមុជទៅដល់ជម្រៅប្រហែលជាង500ម៉ែត្រត្រីបាឡែនឃីវមិនសូវមានសត្រូវច្រើនប៉ុន្មានទេប៉ុន្តែគេដឹងថាពួកវាពេលខ្លះរងការវាយប្រហារដោយត្រីឆ្លាមនិងត្រីបាឡែនពីគៀតហើយជាច្រើនក្បាលបានរងរបួសឬក៏ងាប់ជារៀងរាល់ឆ្នាំដោយសារតែត្រូវកប៉ាល់ធំធំបុកនៅក្នុងមាត់របស់ត្រីបាឡែនឃីវមានសរសៃវែងៗដែលដើរតួនាទីជាឧបករណ៍សម្រាប់ចម្រោះយកប្រភពអាហារជាចម្បងរបស់វាគឺពពួកប្លង់តុងពីទឹកពួកវាអាចទុកប្លង់តុងនឹងទឹកបានទម្ងន់5000គីឡូក្រាមក្នុងមាត់មួយលើកមួយលើកបើទោះបីត្រីបាឡែនឃីវជាសត្វប្រមាញ់ចំណីអាហារនៅទឹកជ្រៅក៏ដោយពួកវាតែងតែងើបឡើងមកលើផ្ទៃសមុទ្រដើម្បីដកដង្ហើមជានិច្ចដោយសារវាជាថនិកសត្វនៅពេលលេចចេញមកលើផ្ទៃទឹកត្រីបាឡែនឃីវបញ្ចេញខ្យល់ដង្ហើមរបស់វាតាមប្រហោងមួយតែខ្យល់នោះត្រូវបានជះឡើងទៅលើដែលអាចមានកម្ពស់រហូតដល់9ម៉ែត្រត្រីបាឡែនឃីវញីដល់កំណើតកូនជារៀងរាល់3ឆ្នាំម្ដងហើយជាធម្មតាបាឡែនញីបង្កើតកូនត្រឹមតែមួយក្បាលប៉ុណ្ណោះកូនត្រីបាឡែនឃីវពេលកើតមកអាចមានទម្ងន់រហូតដល់3តោននិងមានប្រវែង8ម៉ែត្របាឡែនឃីវដែលទើបនឹងកើតតែងត្រូវមេរបស់វាជួយនាំឡើងទៅលើផ្ទៃទឹកដើម្បីដកដង្ហើមជាលើកដំបូងកូនត្រីបាឡែនឃីវផឹកទឹកដោះច្រើន600លីត្រក្នុងមួយថ្ងៃហើយកើនទម្ងន់90គីឡូក្រាមជារៀងរាល់ថ្ងៃសម្រាប់មួយឆ្នាំដំបូងរបស់វាត្រីបាឡែនឃីវជួនកាលហែលជាក្រុមតូចៗប៉ុន្តែភាគច្រើនពួកវាធ្វើដំណើរតែឯងតែឯងឬជាគូជាគូពួកវាធ្វើការតាក់ទងគ្នាដោយប្រើប្រាស់លលកសំឡេងផ្សេងៗខណៈក្នុងស្ថានភាពធម្មតាត្រីបាឡែនឃីវអាចស្ដាប់ឮគ្នានៅចន្លោះរហូតដល់1600គីឡូម៉ែត្រ